អង្គុលីមៀយើងឈប់ជានិរន្តរ៍ឈប់ធ្វើហិង្សាចំពោះវត្ថុមានជីវិតទាំងឡាយតែលោកប្រើហិង្សាគ្រប់គ្នាយើងទៅប្រាប់ថាយើងឈប់ហើយតែលោកនៅបិសាចនៅក្នុងខ្លួនរបស់លោកសាងភាពវិនាសច្រើនប៉ុណ្ណាការរងទុក្ខវេទនានឹងគ្មានថ្ងៃបញ្ចប់បើលោកបួសលោកនឹងឈានទៅរកនិព្វានហើយមិនបាច់មកវល់វល់កើតចាស់ឈឺស្លាប់ទៀតទេលោកសមណៈខ្ញុំបានធ្វើខុសច្រើនណាស់ខ្ញុំកើតអីនឹងខ្ញុំសាងទុច្ចរិតមកច្រើនហើយទោះពិតជាម្ចាស់ធ្វើឲ្យខ្ញុំយល់អំពីបិសាចនៅក្នុងខ្លួនសូមបងទទួលខ្ញុំព្រះអង្គជាសាវកផងលោកយទីគោរពសូមទទួលសបង់ជីពរអាហារថ្នាំពីយើងផងចុះមហារាជមានក្តីមេត្តាអរគុណច្រើនតែយើងមានគ្រប់គ្រាន់អស់ហើយហេស្អីគេនោះមើលសង់នោះទៅនោះហើយណែណាអ៊ីអង្គលីមានទៅមែនអង្គលីមានទៅឃាតករទៅនេះចេញទៅកុំអោយអាហារគេសោះដេញគេចេញទៅមែនហើយចេញទៅចេញទៅព្រះអង្គមើលទូបង្គំចុះទូបង្គំរបួសហើយហេតុអីពួកគេនៅតែស្អប់ទូបង្គំបែបនេះព្រះអង្គលីមៀកាលពីមុននេះអ្នកសម្លាប់មនុស្សមានដឹងទេថាវាខុសទូបង្គំមិនដឹងទេព្រះអង្គពួកគេធ្វើបែបនេះព្រោះមកពីអវិជ្ជាពិតមែនហើយដល់ពេលដែលទូបង្គំត្រូវសាងក្តីមេត្តាចំពោះពួកគេហើយដើម្បីក្តីមេត្តា